សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទេសនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាមន្ត្រីក្រសួងពាណិជ្ជកម្មនិងជាប្រធានក្រុមចរចាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិនលោកសុកសុភ័ក្រអះអាងថាកម្ពុជានឹងទទួលបានផលចំណេញជាច្រើនក្រោយពីចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីមួយនេះក៏ប៉ុន្តែមន្ត្រីរូបនេះទទួលស្គាល់ថាកិច្ចព្រមព្រៀងនេះ
ប្រទេសចិនបានចុះហត្ថលេខាជាមួយប្រទេសចិននេះគឺផ្ដោតទៅលើការនាំចេញវិស័យកសិកម្មសេវាកម្មនិងផលិតផលសម្រាប់របស់កម្ពុជាចូលទីផ្សារប្រទេសចិនលោកបានបន្ថែមថាការនាំចេញទៅប្រទេសចិនកន្លងមកមានចំនួនតិចតួចដោយសារតែកិច្ចព្រមព្រៀងនេះមិនទាន់ចូលជាធរមាន ហើយនឹងត្រីសាច់ដែលយើងអាចចំបានហើយនឹងក្រុមក្តាមខ្ចោឲ្យពេតដែលខ្ញុំបានបញ្ជាក់ជូននោះអានោះឯងជាផលប្រយោជន៍នៃការនាំចេញហើយនឹងគេចូលមកវិនិយោគនាំចេញជាជនយើងក៏អាចប្រកួតគ្នាដើម្បីធ្វើចំណុចអស់នឹងដែរទោះជាយ៉ាងណាប្រធានក្រុមចរចាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិនលោកសុកសុភ័ក្រនៅមិនទាន់ដឹងពេលវេលាជាក់លាក់នៃការចុះកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលកម្ពុជានិងចិននៅឡើយទេក៏ប៉ុន្
การเลือกหลังนี้บ้านทเวลังนครสันสัตสาปรมิ้นในปีหลังพอบรรจบในกิจจจาบังการกิจพร้อมเปลี่ยนเป็นกิจกรรมสลายกัมพูชีจันได้เรียบจำโดยองค์เพียบแนะนำปีรัฐพิบาลในไทยตีมาภัยประบายคายกะกะดาริไอดำนางกระทรวงเศรษฐกิจหนึ่งรายประทุกนึงเชื่อประเทศภายในกรมจจาภายในตำแหน่งลูกจันสเพียบบ้านจานเจ้าปรมิ้นท่าประเทศจันนึงตัวบ้านพอบรรจบอย่างจานเชียงกัมพูชีบรรทบปีจกิจพร้อมเปลี่ยนนี้นั่งเตร่จอหาทะเลคาเนเปคามกโลกทาบัตุใบจีกเมียนกัดปรองเปลียงนิกระดอยกัมพูชีในแต่นอมตำแหน่งโจปีประเทศจันดอดได้สำนวนมวยทาจันนั่งอาจเมียนกิฮาทาพอประยอยนักนง FTA นี้จะเอาจำกัดเชื่อมเชียงกัมพูชีคือสมเอาคลีอันนั้นเจ๋งคลีนเอากาเกิดเอาไปจีเมียนนี่เจ๋งแฮดไอตัวจีอัดเมียน FTA นี้ยังดังเฮ้ยประเทศจันคือจีประเทศแนวพลัดพมสำหรับแนววิพีหนึ่งสาจิบหากมันสวากรมจมพวกเกตปรองเปลียงปฏิจกรรมเสรีจีมวยนึงปฏิจันนุตีปุกเกวีดำลายทากเกตปรองเปลียงนี้นึงมันอายปะเปิดกาขาดบังนึงพัลปะปอเศรษฐกิจการเจงปีกาบัดบังประปอนอันกรุปุนอีบีเอ็นลายโปรแกรมปีเจนนอมตำแหน่งเตอร์ปฏิจันติดตัวบังพอดบาเทียบนึงตำแหน่งได้กรรมปีเจนนอมเตอร์สหพิบารอบปุกเกจมรุ่งอรัฐาพิบาลกูแต่ขัดคำดอสลายอย่างน้าดำใบเรศาประปอนอันกรุปุนอีบีเอระบาสหพิบารอบหลังวิ่งเตอร์ภาษาเชียงประเทศสหภาพการเงียกัมพูชีลงอัดทนโยธาสำหรับสถานภาพปัจจุบันกัมพูชีมันตัวบานพอลจำนวนปีเกิดปลอมเปลี่ยนนิติลูกมันต่อทานรัฐภาพในการนอมเชิงตำแหน่งระบบกัมพูชีต่อการปฏิจันเนื้อเมียนจำนวนแตกตัวในลายปัจจุบันนี้จันคือเชื่อประเทศมุ่ยได้นอมเชิงจำนวนมันเปียนั่งภายในวิจารณ์ฟอนนั่งคือทางกู้ปัจจัยในกัมพูชีได้จันปีปัจจุบันนี้คือกระทรวงยังไม่ได้สาอีเอหรือก็ได้สาติสาในสังคมรบานอ๋อก็จะไปเจอเรื่องสำคัญสำหรับกัมพูชีได้ไม่มีการเทียบการนี้สำหรับกรรมกรรบเบอร์ทุกสายงานไปจำนายใหญ่เนี่ยสายเชียวคางอาภิวัตสังคมลูกบันดาลมีนีมีนภาษาทารัฐาภิบาลกัมพูชีบานประกาศเพลียมเพลียมขนมกาจอจ่าอ่อยเมียนเกตปรองเปลียงจมวยจันบรรทบปีรัฐพิบาลกัมพูชีบานดังอัมพีกับไรประปวนอันกรุปุน EBA ปีสาเพียบรอบลูกบรรทบทาประสันบารัฐพิบาลมันทบการศึกษาอ่อยบานตรมตรอัมพีเกตปรองเปลียงนี้นั่งทบอ่อยปะปอลดอเซตเกตระบบกัมพูชีในเปิลคำมกបើសិនជាយល់ទៅតាមអ្វីដែលយើងបានសង្កេតឃើញក្នុងការធ្វើវិនិយោគទុនរបស់ចិននៅក្នុងរយៈពេល 4-5 ឆ្នាំកន្លងមកហើយនេះបាទចិនមកគឺមកទាំងអស់ហ្មងគឺបើយើងនិយាយទៅជំនួយទាំងពីឆ្នាំតូចឆ្នាំមធ្យមទាំងជំនួយគេហៅថាជាជំរងរយៈនឹងក៏មកជាមួយគ្នាដែរដល់ចឹងទៅវាធ្វើឲ្យបាត់បង់ទៅលើអាជីវកម្មរបស់ពលរដ្ឋខ្មែរផងដែរហើយបើសិនពីចិនគេធ្វើពាណិជ្ជកម្មសេរីហើយគេអាចយកពលករគេមកជាមួយឬកម្លាំងកម្មកររបស់គេមកជាមួយទៀតនោះអាហ្នឹងវាធ្វើឲ្យពលករខ្មែរយើងអាចត្រូវបាត់បង់ការងាររបាយការណ៍របស់ក្រសួងពាណិជ្ជកម្មបានបង្ហាញថាការនាំចេញទំនិញរបស់កម្ពុជាក្នុងឆ្នាំ2019ទៅកាន់ប្រទេសចិនបានកើនឡើង 25% ដែលមានទឹកប្រាក់ប្រមាណជាង 1,000 លានដុល្លារប៉ុណ្ណោះប៉ុន្តែចិននាំចូលប្រទេសកម្ពុជាវិញកើនឡើង 23% ដែលមានទឹកប្រាក់ប្រមាណ 7,500 លានដុល្លារ
ចំណាយទំនិញដែលកម្ពុជានាំចេញទៅសហភាពអឺរ៉ុបកាលពីឆ្នាំ2017វិញមានទឹកប្រាក់ជាង 6,000 លានដុល្លារសហរដ្ឋអាមេរិកក្នុងនោះកម្ពុជារួចកាតព្វកិច្ចពន្ធ7,700លានដុល្លារសហរដ្ឋអាមេរិកតួលេខនេះបានបង្ហាញយ៉ាងច្បាស់ថាគ្រាន់តែទឹកប្រាក់ដែលកម្ពុជាចំណេញពីការមិនបង់ពន្ធតាមរយៈប្រព័ន្ធអនុគ្រោះពន្ធ EBA គឺមានចំនួនសឹងតែស្មើទៅនឹងទំហំទំនិញរបស់កម្ពុជានាំទៅប្រទេសចិនទោះជាយ៉ាងណាកម្ពុជាប្រឈមនឹងការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA នេះចំនួន 20% ដោយសារតែការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងជាប្រព័ន្ធប្រព្រឹត្តដោយរបបលោកហ៊ុនសែនសេចក្តីសម្រេចនេះនឹងចូលជាធរមាននៅថ្ងៃទី22ខែសីហាខាងមុខប៉ះសិនបើរបបក្រុងភ្នំពេញមិនព្រមស្ដារស្ថានភាពយ៉ាប់យ៉ឺនផ្នែកសិទ្ធិមនុស្សនេះទេខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានាងជាទីមេត្រីសេចក្តីរាយការណ៍ពីខេត្តមណ្ឌលគិរីឲ្យដឹងថាសហគមន៍ជនជាតិដើមភាគតិចនៅក្នុងខេត្តនេះខកចិត្តចំពោះទង្វើរបស់សមត្ថកិច្ចដែលបានដកហូតញត្តិរបស់ពួកគេមិនឲ្យប្រគល់ជូនរដ្ឋមន្ត្រីក្រសួងដែនដីកលុកជាសុផារ៉ានៅក្នុងពេលដែលរដ្ឋមន្ត្រីរូបនេះចុះទៅបំពេញបេសកកម្មនៅក្នុងខេត្តមណ្ឌលគិរីខ្លឹមសារញត្តិ3ទំព័ររបស់សហគមន៍ជនជាតិដើមភាគតិចជាង 1,000 នាក់បានស្នើសុំឲ្យរដ្ឋមន្ត្រីរូបនេះពន្យល់ដោះស្រាយចំនួនដីធ្លីនៅតំបន់ភ្នំដោះក្រមុំលោកសេកបណ្ឌិតរាយការណ៍ព័ត៌មាននេះបណ្ដាញសហគមន៍ជនជាតិដើមភាគតិចខេត្តមណ្ឌលគិរីចោទសមត្ថកិច្ចនៃស្នងការនគរបាលខេត្តនេះថាមានចេតនារឹតបន្តឹងសិទ្ធិសេរីភាពជនជាតិដើមភាគតិចនិងរារាំងពួកគេមិនឲ្យយកញត្តិប្រគល់ជូនលោកជាសភារារដ្ឋមន្ត្រីក្រសួងដែនដីនគររូបពាណិជ្ជកម្មនិងសំណង់លោកអះអាងថាស្នងការរងលោកពៅសុខាបានដណ្ដើមញាត់ពីប្រជាសហគមន៍ដែលបំរុងប្រគល់ញាត់នោះជូនលោកជាសភារាផ្ទាល់ដៃនៅគ្រាដែលរដ្ឋមន្ត្រីរូបនេះបានទៅទស្សនកិច្ចនៅលើកំពូលភ្នំដោះក្រមុំកាលពីព្រឹកថ្ងៃទី28ខែកក្កដាសមាជិកបណ្ដាញសហគមន៍ជនជាតិដើមភាគតិចខេត្តមណ្ឌលគិរីលោកតើយធីឲ្យដឹងថាសមត្ថកិច្ចខេត្តមណ្ឌលគិរីមិនបានប្រគល់ញាត់ជូនសហគមន៍វិញនោះទេលោកថាប្រជាសហគមន៍ជនជាតិដើមភាគតិចទាំង5ស្រុកមិនទាន់ស្ងប់អារម្មណ៍នៅឡើយជុំវិញដំណោះស្រាយចំនួនដីធ្លីនៅតំបន់ភ្នំដោះក្រមុំហេតុផលនេះហើយទើបពួកគេចង់យកញាត់ប្រគល់ជូនលោកជាសភារាដោយផ្ទាល់និងស្នើសុំឲ្យរដ្ឋមន្ត្រីរូបនេះរកយុត្តិធម៌ជូនពួកគាត់ហើយពួកខ្ញុំនឹងចង់បានយកឯកសារហ្នឹងដើម្បីឲ្យខ្ញុំឯកឧត្តមជាសភារាហ្នឹងការដំណោះស្រាយហ្នឹងវាយូរថាព្រមដោះក្រមុំហ្នឹងវាមិនតែមិនទាន់ជាស្លាក់នៅតែចឹងដល់ប្រគំវិញទៅប៉ូលីសនឹងគិតយកឯកសារហ្នឹងពីដៃដែលក្មួយជាអ្នកកាន់ហ្នឹងលេខាធិការគណៈកម្មការគ្រប់គ្រងភ្នំដោះក្រមុំលោកក្រាងតូឡាសង្កេតឃើញថាអ្នកមានអំណាចនិងមន្ត្រីរាជការជាង10គ្រួសារបានទៅសង់ផ្ទះរំលោភយកដីនៅតំបន់ភ្នំដោះក្រមុំអស់ជាច្រើនហិកតាដោយគ្មានការទប់ស្កាត់នោះទេលោកថាប្រមុខរដ្ឋាភិបាលធ្លាប់បានបញ្ជាឲ្យអាជ្ញាធរខេត្តនិងស្ថាប័នពាក់ព័ន្ធពន្យារការដោះស្រាយចំនួនដីធ្លីនៅតំបន់នោះក៏ប៉ុន្តែអាជ្ញាធរខេត្តនៅតែរារែកនឹងពន្យាពេលរហូតបន្ទួលនឹងពេលនេះព័ត៌មានមួយចំនួនពីប្រជាប្រដ្ឋថាអ្នកដែលរស់នៅលើដីហ្នឹងសិតតអ្នកមានមានសិតតអង្គការសិតតអ្នកធំធំសិតតមន្ត្រីស្លាកហេតអីចឹងណាប៉ុន្តែវាប្រើរូបភាពឲ្យបងប្អូនទៅរស់នៅអត់តន់ខ្លួនឯងទៅរស់នៅឯងតាមចិញ្ចឹមទាំងមូលមកអត់បាត់ដោះបន្តិចអត់ទេអត់មានបន្តិចក៏អត់ទេសម្ដេចបញ្ជាបញ្ជាទៅប៉ុន្តែអ្នកខាងក្រោមគេមិនដោះទេហ្មងអាស៊ីសេរីបានព្យាយាមតាក់ទងស្នងការនគរបាលខេត្តមណ្ឌលគិរីលោកឡាវសុខាដើម្បីសុំការបំភ្លឺតាក់ទិននឹងករណីនគរបាលដកញាត់ពីប្រជាសហគមន៍ក៏ប៉ុន្តែទូរស័ព្ទចូលច្រើនដងគ្មានអ្នកទទួលនៅថ្ងៃដដែលនេះចំណែកអ្នកនាំពាក្យរដ្ឋបាលខេត្តមណ្ឌលគិរីលោកសុកសេរាថ្លែងថាក្រមជនជាតិដើមភាគតិចមិនបានស្នើសុំអាជ្ញាធរត្រឹមត្រូវនោះទេបែរជាសម្រុកចូលទាំងកំរោលដើម្បីជួបរដ្ឋមន្ត្រីក្រសួងដែនដីលោកជាសភារាទើបសមត្ថកិច្ចមិនអនុញ្ញាតលោកថាដំណោះស្រាយចំនួនដីធ្លីនៅតំបន់ភ្នំដោះក្រមុំរដ្ឋបាលខេត្តបានបញ្ជូនឯកសារពាក់ព័ន្ធទៅក្រសួងដែនដីនិងក្រសួងវប្បធម៌ដែលជាស្ថាប័នជំនាញរួចហើយព្រមទាំងអាជ្ញាធរដែនដីនៅបើគាត់ប្រាប់ទៅថាខ្ញុំសុំបងប្អូនខ្ញុំសុំចង់ជួបគាត់ពីលោកអ្នករឿងនេះរឿងនេះរឿងនេះអាហ្នឹងគេរៀបឲ្យជួបហើយប៉ុន្តែគាត់អត់មកគាត់ព្រមតែបុកចូលទៅផ្ទាល់ហ្មងរបាយការណ៍ទៅដល់ក្រសួងវប្បធម៌អត់ទាន់ឃើញក្រសួងវប្បធម៌ចេញយ៉ាងម៉េចខ្លងឆ្លើយគ្នាជាមួយក្រសួងដែនដីព្រោះអីស្នាក់ក្រោមនេះធ្វើរបាយការណ៍ជូនគាត់អស់ហើយណាមន្ត្រីសម្របសម្រួលសមាគមអាត6ខេត្តមណ្ឌលគិរីលោកអៀងមៃលីសង្កេតឃើញថាការដែលមិនអនុញ្ញាតឲ្យប្រជាសហគមន៍ចូលជួបលោកជាសភារាគឺជាលេសរបស់អាជ្ញាធរតែប៉ុណ្ណោះលោកចាត់ទុកការដកហូតញាត់របស់ប្រជាសហគមន៍គ
ឺជាការរឹតបន្តឹងសិទ្ធិសេរីភាពសំដាយមតិរបស់ប្រជាពលរដ្ឋដែលធានាដោយច្បាប់អ្វីដែលគាត់យកញាត់យកឯកសារទៅដាក់នេះគឺជាចេតនាមួយបង្ហាញឲ្យទុកកង្វល់ហើយនឹងបង្ហាញឲ្យឃើញថាការដោះស្រាយនៅក្នុងក្រមនេះគាត់មិនទាន់បានទទួលភាពយុត្តិធម៌នៅឡើយទេអញ្ចឹងណាភ្នំដោះក្រមុំមានទីតាំងនៅកណ្ដាលក្រុងសែនមនោរម្យស្ថិតនៅក្នុងភូមិស្វាយជែកសង្កាត់សុខដុមខេត្តមណ្ឌលគិរីកាលពីឆ្នាំ2004ទីស្តីការគណៈរដ្ឋមន្ត្រីបានសម្រេចចាត់ទុកតំបន់ភ្នំនេះជាមជ្ឈមណ្ឌលវប្បធម៌ជនជាតិដើមភាគតិចមានទំហំជាង102ហិកតាហើយបច្ចុប្បន្ននៅសល់តែជាង85ហិកតាប៉ុណ្ណោះខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានេះជាទីមេត្រីក្រុមកម្មកល់រោងចក្រ Violet ជាច្រើនរយនាក់នឹងនាំគ្នាទៅដាក់ញត្តិនៅខុទ្ទកាល័យលោកហ៊ុនសែននៅព្រឹកថ្ងៃទី29ខែកក្កដានេះដើម្បីស្នើសុំឲ្យមេដឹកនាំរូបនេះជួយអន្តរាគមន៍ដោះស្រាយវិវាទការងាររវាងកម្មកល់និងថៅកែលោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះតំណាងគណៈកម្មការម្នាក់អ្នកស្រីអ៊ុងច័ន្ទធឿនឲ្យដឹងថាការដាក់ញត្តិលើកនេះគឺក្រុមគណៈកម្មការនឹងមិនហាយក្បួនថ្មើរជើងទៀតទេព្រោះខ្លាចបរាជ័យនៅក្នុងការដាក់ញត្តិដូច្នេះក្រុមគណៈកម្មការនឹងបំបែកគ្នាធ្វើដំណើររៀងៗខ្លួនទៅជួបជុំគ្នានៅខុទ្ទកាល័យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនមកដំដើមពោមុខវត្តបទុមវដីខណ្ឌដូនពេញតំណាងគណៈកម្មការបន្តថានៅពេលដែលជួបជុំគ្នាគ្រប់ចំនួនក្រុមគណៈកម្មការនឹងដាក់ញត្តិជូនមន្ត្រីខុទ្ទកាល័យនោះសំណើលើកនេះក្រុមគណៈកម្មការនៅតែបន្តទាមទារឲ្យក្រសួងការងារលុបចោលសេចក្តីបំភ្លឺរបស់ប្រធាននាយកដ្ឋានអធិការកិច្ចការងារដែលចុះថ្ងៃទី29ខែមិថុនាដែលកាត់ប្រយោជន៍ស្របច្បាប់របស់គណៈកម្មការចំនួន2ចំណុចធំធំគឺប្រាក់សហុយជំងឺចិត្តនិងប្រាក់ជូនដំណឹងពីការបិទរោងចក្រលោកស្រីអង្គច័ន្ទធឿនបន្តទៀតថាក្រៅពីការទៀមទាប្រយោជន៍រួមសម្រាប់គណៈកម្មការគ្រប់រោងចក្រហើយនោះក្រុមគណៈកម្មការទៀមទាឲ្យដោះស្រាយវិវាទការងារនៅរោងចក្រ Violet ដោយតម្រូវឲ្យថាកែផ្ដល់អត្ថប្រយោជន៍ស្របច្បាប់ទាំងអស់តាមច្បាប់ការងារនៅពេលដែលបិទទ្វាររោងចក្រលោកស្រីប្រាប់ថាការស្វែងរកកិច្ចអន្តរាគមន៍ពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែននេះដោយសារតែក្រសួងការងារដោះស្រាយកន្លងមកលំអៀងទៅខាងថៅកែរោងចក្រដាក់ញត្តិហ្នឹងគឺយើងទៅហ្នឹងយើងទៅប្រមូលផ្ដុំនៅហ្នឹងហ្មងព្រោះយើងដើរយើងសង្ឃឹមថាអត់ទៅដល់អញ្ចឹងព្រោះយើងដើរក៏គេមិនឲ្យយើងដើរដល់ដែរអញ្ចឹងយើងធ្វើម៉េចបានដាក់ញត្តិដល់គាត់អញ្ចឹងហើយបានយើងគិតទៀតអញ្ចឹងរោងចក្រ Violet ស្ថិតនៅភូមិត្រពាំងសង្កាត់អូបែកក្អមខណ្ឌសែនសុខដែលមានថៅកែជាជនជាតិចិននិងមានកម្មករសរុបជាង1000នាក់និងជារោងចក្រកាត់ដេរម៉ាកសម្លៀកបំពាក់ល្បីៗដូចជា Nike និង CNA ជាដើមរោងចក្រនេះបានព្យួរការងារកម្មករ2ខែគឺនៅខែឧសភានិងខែមិថុនាលុះដល់ថ្ងៃកំណត់កម្មករចូលធ្វើការវិញនៅថ្ងៃទី1ខែកក្កដាស្រាប់តែតំណាងថៅកែរោងចក្រប្រកាសថារោងចក្រខ្សែធនបណ្ដាលមកពីវិបត្តិជំងឺ COVID-19 និងមិនទូទាត់ប្រាក់អត្ថប្រយោជន៍ឲ្យគ្រប់ចំនួនតាមច្បាប់ការងារឲ្យកម្មករនោះទេទើបបណ្ដាលឲ្យក្រុមកម្មករផ្ទុះការតវ៉ាចាប់តាំងពីថ្ងៃទី2ខែកក្កដាមកដល់បច្ចុប្បន្នកាលពីថ្ងៃទី24ខែកក្កដាក្រុមកម្មករក៏បានតវ៉ាដាក់ញត្តិនៅឯក្រសួងការងារនិងដើរក្បួនតវ៉ាយកញត្តិទៅដាក់នៅខុទ្ទកាល័យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនម្ដងរួចមកហើយតែត្រូវបានអាជ្ញាធរក្រុងភ្នំពេញរៀបរៀងនឹងមិនបានផ្ដល់ដំណោះស្រាយសមរម្យជូនគណៈកម្មការទាំងនោះនោះទេបុគ្គលិកផ្នែករដ្ឋបាលរោងចក្រ Violet លោកប៊ូសំណាងប្រាប់ថាភិគីថៅកែរក្សាជំហរដោះស្រាយវិវាទនេះដោយផ្អែកតាមច្បាប់ការងារដោយដែលធ្លាប់បានប្រជុំរួចហើយជាមួយនឹងក្រសួងការងារគឺយើងនៅប្រកាន់ចំហពីដើមដែលយើងបានដោះស្រាយជាមួយនឹងខាងក្រសួងដែរណាគឺយើងធ្វើអ្វីទៅតាមផ្លូវច្បាប់ទេបងចំណែកឯអនុប្រធានផ្នែកអន្តរាគមន៍និងដោះស្រាយបាតកម្មកោតកម្មគ្រប់មុខសញ្ញានៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកអ៊ូរតនាដែលដឹកនាំកិច្ចប្រជុំដោះស្រាយវិវាទនៅឯរោងចក្រ Violet បានប្រាប់អាស៊ីសេរីថាខាងក្រសួងបានសម្រេចសម្របសម្រួលជាមួយនឹងភាគីទាំងពីរតាមគោលការណ៍ច្បាប់រួចអស់ទៅហើយចំពោះការទទួលយកឬក៏ការមិនទទួលយកដំណោះស្រាយនោះគឺជាសិទ្ធិរបស់ភាគីទាំងពីរម្នាក់ក៏ចេះតែស្រ័យទៅបន្លំសាធារណជនថាគាត់បានធ្វើការរាប់ឆ្នាំ4 10ឆ្នាំចុងក្រោយមកបានលុយ 100-200 តែគាត់អត់បាននិយាយពីខ្លួនគាត់ដែលគាត់បានបើកពីគេកញ្ចប់ហើយឬទេហើយចាក់ហ្នឹងគេបានទីគាត់ផ្ដាច់ឲ្យគាត់តាំងពី2019ម្ដងហើយអញ្ចឹងគាត់នៅសល់តែ2020ហ្នឹងទេហើយយើងមិនអាចធ្វើអ្វីមួយក្រៅពីច្បាប់បានទេបងណាយើងបាទយើងត្រូវតែគោរពច្បាប់ទាំងអស់ទៀតប្រធានសហភាពសហជីពកម្ពុជាលោករងឈុនសង្កេតឃើញថាវិវាទការងារនេះដោះស្រាយមិនចេញដោយសារតែប្រធាននាយកដ្ឋានអធិការកិច្ចការងារធ្វើឲ្យហួសតួនាទី
ដោយបកស្រាយច្បាប់ស្រេចតែចិត្តផ្ទុយពីអត្តន័យច្បាប់ការងារដែលបណ្ដាលឲ្យត្រូវការយកធ្វើជាគោលហើយខាត់ប្រយោជន៍កម្មករតំណាងសហជីពរូបនេះសង្ឃឹមថាលោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងយកចិត្តទុកដាក់ដោះស្រាយវិវាទការងារនៅរោងចក្រ Violet នេះឲ្យបានល្អប្រសើរកុំឲ្យបាត់ប្រយោជន៍កម្មករដោយការដែលលោកបង្ហាញអំពីការយកចិត្តទុកដាក់លើកម្មករកាលពីមុនបោះឆ្នោតកន្លងមកដែរក្នុងករណីដែលក្រោយទទួលញាត់រួចហើយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនមិនអាចដោះស្រាយវិវាទនេះបានលោករងឈុននឹងប្រជុំជាមួយនឹងកម្មករដើម្បីធ្វើសកម្មភាពផ្សេងទៀតទៀមទាអត្ថប្រយោជន៍តាមផ្លូវច្បាប់ឲ្យទាល់តែបានខ្ញុំបាទមួងណារ៉េត With you Azisari ពីរដ្ឋធានី Washington ចលនានាងកំពុងស្ដាប់ការផ្សាយរបស់ Azisari ជាទីមេត្រីសង្គមស៊ីវិលអន្តរជាតិធ្វើការលើកស្ទួយសិទ្ធិកុមាររួមគ្នាអបអរសាទរគោលនយោបាយជាតិស្ដីពីប្រព័ន្ធកិច្ចការពារកុមារដែលពួកគេយល់ថាជាការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលក្នុងការវិនិយោគទៅលើកុមារទាំងស្មារតីនិងធនធានដើម្បីឲ្យកុមារមានឱកាសស្មើគ្នានិងក្លាយជាធនធានមនុស្សដែលអាចចូលរួមចំណែកនៅក្នុងការអភិវឌ្ឍជាតិអង្គការផ្លែនអន្តរជាតិកម្ពុជានិងអង្គការ Child Fund Cambodia សហការជាមួយនឹងអគ្គលេខាធិការដ្ឋានក្រមព្រឹក្សាជាតិដើម្បីកុមារនិងក្រសួងសង្គមកិច្ចនៅព្រឹកថ្ងៃទី29ខែកក្កដានេះរៀបចំផ្សព្វផ្សាយអបអរសាទរដាក់ឲ្យប្រើប្រាស់នៅគោលនយោបាយជាតិស្ដីពីប្រព័ន្ធកិច្ចការពារកុមារនេះជាគោលនយោបាយដែលរៀបចំឡើងជាលើកដំបូងសម្រាប់រយៈពេល10ឆ្នាំគឺពីឆ្នាំ2019ដល់ឆ្នាំ2028អ្នកពាក់ព័ន្ធតាក់តែងគោលនយោបាយនេះឡើងនៅក្នុងបំណងដោះស្រាយបញ្ហាកុមារក្នុងនាមជាប្រទេសហត្ថលេខីនៃអនុសញ្ញាស្តីពីសិទ្ធិកុមារប្រព័ន្ធនៃការដោះស្រាយទាំងនោះរួមមានបន្តធានាឲ្យកុមារទទួលបាននូវសេវាផ្លូវច្បាប់និងសមធម៌សង្គមតាមរយៈការផ្តល់កញ្ចប់អបបរមានៃសេវាសង្គមគិច្ចសម្រាប់កុមារនិងគ្រួសារដែលត្រូវការកិច្ចការពារឆ្លើយតបចំពោះគ្រោះមហន្តរាយដែលបណ្តាលឲ្យមានផលប៉ះពាល់ដល់កុមារនិងគ្រួសារគោលនយោបាយនេះក៏បានផ្តល់ភាពចាំបាច់នៅក្នុងការបន្តវិនិយោគបន្ថែមលើមន្ត្រីសង្គមគិច្ចឬបុគ្គលិកសង្គមនៅថ្នាក់ក្រោមជាតិដើម្បីជំរុញសេវាការពារកុមារប្រកបដោយប្រសិទ្ធភាពនិងទាន់ពេលវេលាដល់កុមារនិងគ្រួសារនៅតាមសហគមន៍ផងដែរចំណុចនេះជាទីមេត្រីងាកមកព័ត៌មានពីបញ្ហារបស់ពលរដ្ឋខ្មែរក្រោមវិញម្ដងព្រះសង្ឃខ្មែរកម្ពុជាក្រោមដែលកំពុងស្នាក់នៅរៀនសូត្រនៅក្នុងប្រទេសកម្ពុជានិងប្រទេសថៃអំពាវនាវរដ្ឋាភិបាលកម្ពុជាឲ្យទទួលស្គាល់សញ្ញាបត្រគ្រប់កម្រិតរបស់ព្រះសង្ឃខ្មែរកម្ពុជាក្រោមដែលបានខិតខំសិក្សានៅដែនដីខ្មែរកម្ពុជាក្រោមដើម្បីផ្តល់ឱកាសឲ្យសមណសិស្សនិស្សិតខ្មែរក្រោមបានចូលរៀនបន្តដោយស្របច្បាប់នៅតាមសាលាពុទ្ធិកនានាដោយព្រះសង្ឃនៅកម្ពុជាដែរការអំពាវនាវរបស់ព្រះសង្ឃខ្មែរក្រោមដូច្នេះដោយសារតែជាង30ឆ្នាំកន្លងទៅនេះវិស័យពុទ្ធិកសិក្សាកម្ពុជាមិនបានទទួលស្គាល់សញ្ញាបត្ររបស់ព្រះសង្ឃខ្មែរកម្ពុជាក្រោមនោះឡើយដែលធ្វើឲ្យព្រះសង្ឃខ្មែរកម្ពុជាក្រោមភៀសច្រើនជួបការលំបាកនៅក្នុងការបន្តការសិក្សាចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកយុនសមៀនអំពីរឿងនេះសមណនិស្សិតបដិជ្ជគុណយឿងវិជ័យដែលនិមន្តមកពីកម្ពុជាក្រោមមានថារដីកាថាព្រះអង្គនិងព្រះសង្ឃខ្មែរក្រោមផ្សេងទៀតកំពុងជួបប្រទះបញ្ហាស្វែងរកសាលារៀនបដិជ្ជគុណបញ្ជាក់ថាបច្ចុប្បន្នព្រះអង្គបានចូលរៀននៅសាកលវិទ្យាល័យឯកជនមួយដោយសារការអនុគ្រោះពីថ្នាក់ដឹកនាំសាលាមិនមែនដោយសារសញ្ញាបត្រដែលព្រះអង្គបាននាំមកពីកម្ពុជាក្រោមឡើយព្រះអង្គស្នើសុំឲ្យថ្នាក់ដឹកនាំវិស័យពុទ្ធិកសិក្សាឲ្យទទួលស្គាល់សញ្ញាបត្ររបស់ព្រះសង្ឃខ្មែរក្រោមនិងអនុញ្ញាតឲ្យព្រះសង្ឃខ្មែរក្រោមបានបន្តការសិក្សាតាមក្តីប្រាថ្នាសូមអនុញ្ញាតឲ្យព្រះសង្ឃខ្មែរកម្ពុជាក្រោមនោះដែលលោកមានសញ្ញាបត្រគរុកោសលក្រសួងធម្មការនិងសាសនាអនុញ្ញាតឲ្យលោកបានចូលរៀននៅសាកលវិទ្យាល័យពីព្រោះសញ្ញាបត្រគរុកោសលដូចយើងវាតម្លៃស្មើថ្នាក់ទី12ដែរចំណែកសមណនិស្សិតខ្មែរក្រោមមួយអង្គទៀតដែលកំពុងសិក្សាថ្នាក់អនុបណ្ឌិតសង្គមសាស្ត្រនៅសាកលវិទ្យាល័យថៃមួយព្រះភិក្ខុថាច់រក្សាមានថរដីកាថាដំបូងឡើយព្រះអង្គមានគូលបំណងចង់សិក្សានៅកម្ពុជាប៉ុន្តែដោយសារតែកម្ពុជាមិនទទួលស្គាល់សញ្ញាបត្ររបស់ព្រះអង្គទើបព្រះអង្គសម្រេចបន្តដំណើរទៅរៀនដល់ប្រទេសថៃដែលមានការទទួលស្គាល់សញ្ញាបត្ររបស់ព្រះសង្ឃខ្មែរក្រោមបើសម្រាប់យើងប្រៀបធៀបសញ្ញាបត្រនៅកម្ពុជាក្រោមយើងមិននិយាយនៅខ្មែរទេដោយឡែកគឺកម្ពុជាក្រោមយើងអាចយកមកប្រៀបធៀបនៅប្រទេសថៃគេអាចទទួលស្គាល់ជាផ្លូវការបានព្រោះអីនៅប្រទេសថៃគឺជាប្រទេសមួយដែលផ្តល់ឱកាស
ឬមួយជាប្រទេសដែលលើកតម្កើងលើកស្ទួយពុទ្ធសាសនាឲ្យកាន់តែល្អប្រសើរកាន់តែរុងរឿងខ្លាំងណាព្រះភិក្ខុថាច់រក្សាបានអំពាវនាវដល់ក្រសួងធម្មការនិងសាសនាព្រមទាំងស្ថាប័នពាក់ព័ន្ធឲ្យពិចារណាឡើងវិញហើយគួរទទួលស្គាល់នៅសញ្ញាបត្ររបស់ព្រះសង្ឃខ្មែរកម្ពុជាក្រោមព្រោះប្រទេសថៃដែលជឿនលឿនជាងកម្ពុជាផងនោះប្រទេសនេះបានទទួលស្គាល់កម្រិតសិក្សារបស់ព្រះសង្ឃនៅកម្ពុជាក្រោមថាមានលក្ខណៈគ្រប់គ្រាន់ហើយទាក់ទងទៅនឹងបញ្ហាសញ្ញាបត្រនេះអ្នកនាំពាក្យក្រសួងធម្មការនិងសាសនាលោកសេងសុមនីបដិសេធមិនឆ្លើយតបសំណួរអាស៊ីសេរីនោះទេហើយបានបង្វែរសំណួរឲ្យទៅសួរសកលវិទ្យាធិការរងនៃពុទ្ធកសាកលវិទ្យាល័យព្រះសិអនុរាជបដិជគុណខីសវណ្ណរតនាដែលទទួលបន្ទុកការងារនេះប៉ុន្តែព្រះអង្គបដិសេធមិនឆ្លើយតបនឹងសំណួរអាស៊ីសេរីអតីតប្រធានសម្ព័ន្ធសមណនិស្សិតខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋាននៅកម្ពុជាប្រតិជនសឿងសុផារិតឲ្យដឹងថាវិស័យពុទ្ធិកសិក្សានៅកម្ពុជាមិនទទួលស្គាល់សញ្ញាបត្ររបស់ព្រះសង្ឃខ្មែរកម្ពុជាក្រោមនោះទេដោយលើកហេតុផលថាព្រះសង្ឃខ្មែរកម្ពុជាក្រោមតាមខេត្តនីមួយៗបើកសាលាដោយខ្លួនឯងដែលមិននៅក្រោមការគ្រប់គ្រងរបស់អាជ្ញាធរវៀតណាមហើយមិនមានលក្ខណៈគ្រប់គ្រាន់ដែលកម្ពុជាអាចទទួលយកបានបដិជគុណសឿងសុផារិតបន្តថាទោះបីជាយ៉ាងណាកម្ពុជាទទួលស្គាល់សញ្ញាបត្ររបស់ព្រះសង្ឃខ្មែរកម្ពុជាក្រោមចេញដោយគ្រឹះស្ថានសិក្សាចំនួន2ដែលគ្រប់គ្រងដោយអាជ្ញាធរវៀតណាមគឺពុទ្ធិកសាកលវិទ្យាល័យនៅខេត្តឃ្លៀងនិងវិទ្យាស្ថានពុទ្ធសាសនាខ្មែរក្រោមដែលវៀតណាមហៅថាណាមបូនៅទីក្រុងព្រែកឫស្សីទោះបីជាយ៉ាងណាព្រះអង្គបន្តថាព្រះសង្ឃខ្មែរក្រោមមិនចង់សិក្សានៅសាលាទាំងពីរនេះទេព្រោះបង្រៀនតែទ្រឹស្ដីកុម្មុយនីសរបស់មេដឹកនាំវៀតណាមនិងមានភាសាខ្មែរតិចតួចបំផុតបដិជគុណសឿងសុផារិតមានថរដីកាថាអង្គការសមាគមខ្មែរកម្ពុជាក្រោមតែងតែសុំការអនុគ្រោះពីវិស័យពុទ្ធិកសិក្សាកម្ពុជាព្រោះព្រះសង្ឃខ្មែរកម្ពុជាក្រោមយល់ថាការសិក្សារបស់ខ្លួនគ្រប់គ្រាន់និងត្រឹមត្រូវតាមស្តង់ដាមានការស្នើតាំងពីសម័យដែលគុណត្រង់យន់លោកនោះធ្វើជាមេខុនខេតតិញម៉េះកាលនោះសម័យគ្រូចៅសាងអីម៉េះហើយខាងយើងនោះទទួលយកលក្ខខណ្ឌរបស់គេអត់បានហើយដល់ទទួលយកអត់បានអញ្ចឹងយើងមិនអាចណាទៅធ្វើអន្តរាគមឲ្យគេទទួលស្គាល់នូវសញ្ញាបត្ររបស់យើងបានទេគណៈកម្មការអន្តរសាសនាសហព័ន្ធខ្មែរកម្ពុជាក្រោមបានដឹងថាសប្តាហ៍មានសមណនិស្សិតខ្មែរកម្ពុជាក្រោមជាង100អង្គដែលកំពុងសិក្សានៅកម្ពុជានិងប្រមាណជាង200អង្គទៀតកំពុងសិក្សានៅប្រទេសថៃប្រទេសថៃទទួលស្គាល់ការសិក្សារបស់ព្រះសង្ឃនៅដែនដីកម្ពុជាក្រោមថាមានលក្ខណៈគ្រប់គ្រាន់អាចទទួលយកបានខ្ញុំយុនសាមៀនអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនចលនានាងជាទីមេត្រីសេចក្តីរាយការណ៍ពីខេត្តស្វាយរៀងឯនោះវិញឲ្យដឹងថានគរបាលនៅក្នុងខេត្តនេះចំនួន151នាក់បានដាក់ពាក្យប្តឹងអនាមិករួមគ្នាជាថ្មីទៀតស្នើឲ្យក្រសួងមហាផ្ទៃនិងស្ថាប័នពាក់ព័ន្ធដកតំណែងស្នងការខេត្តស្វាយរៀងគឺលោកកឹងខូនចេញជាបន្ទាន់តើក្រុមនគរបាលទាំងនេះសំអាងហេតុផលអ្វីខ្លះនៅក្នុងការដាក់សំណើដកតំណែងស្នងការនគរបាលរូបនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពឹស្ដាអំពីរឿងនេះនៅពេលបន្តិចទៀតនេះលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីពីរដ្ឋធានី Washington ក្រុមអ្នកជំនាញការផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចំនួន4រូបបានលើកឡើងពីក្តីបារម្ភរបស់ពួកគេជុំវិញករណីគំរាមកំហែងជាសាធារណៈនិងការបំផិតបំភ័យពីសំណាក់អាជ្ញាធររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅលើលោកអំសំអាតដែលជាអ្នកការពារសិទ្ធិមនុស្សនិងជានាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូក្តីបារម្ភនេះធ្វើឡើងនៅក្នុងលិខិតសរសេររួមគ្នារបស់ពួកគេមួយច្បាប់កាលពី2ខែមុននេះផ្ញើទៅតំណាងស្ថានបេសកកម្មអចិន្ត្រៃយ៍របស់កម្ពុជាប្រចាំការិយាល័យអង្គការសហប្រជាជាតិនិងអង្គការអន្តរជាតិនៅទីក្រុងស៊ឺណែវប្រទេសស្វីសឲ្យឆ្លើយតបទៅនឹងកង្វល់របស់ពួកគេជុំវិញករណីលោកអំសំអាតនេះលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះក្តីបារម្ភរបស់ក្រុមអ្នកជំនាញការផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនេះធ្វើឡើងកាលពី2ខែមុននេះមកម្លេះពលគឺតាំងពីថ្ងៃទី29ឧសភានៅមុនពេលដែលអង្គការលីកាដូរបស់លោកអំស្មាតបានចេញផ្សាយរបាយការណ៍របស់ខ្លួនជាបន្តបន្ទាប់ពាក់ព័ន្ធទៅនឹងការជំពាក់បំណុលមីក្រូហិរញ្ញវត្ថុវ៉ាន់កដោយសារតែវិបត្តិជំងឺរាតត្បាតសកល COVID-19
ដែលកំពុងតែធ្វើឲ្យរបបលោកហ៊ុនសែននិងស្ថាប័នធនាគារឯកជននិងមីក្រូហិរញ្ញវត្ថុមួយចំនួនមិនសប្បាយចិត្តក្រុមអ្នកជំនាញការផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិទាំង4រូបនោះរួមមានអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិស្ដីពីស្ថានភាពរបស់អ្នកការពារសិទ្ធិមនុស្សអ្នកស្រី Mary Lawler អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិស្ដីពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រី Rona Smith អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិស្ដីពីការលើកកម្ពស់និងការការពារសិទ្ធិនិងសេរីភាពនៃការសម្ដែងនិងបញ្ចេញមតិលោក David Kay និងអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិស្ដីពីសិទ្ធិនិងសេរីភាពនៃការប្រមូលផ្ដុំដោយសន្តិវិធីនិងការបង្កើតអង្គការសមាគមលោក Clement Yalet Susivol នៅក្នុងលិខិតផ្ញើទៅតំណាងកម្ពុជាប្រចាំអង្គការសហប្រជាជាតិនៅទីក្រុងសេណែវប្រទេសស្វីសចុះថ្ងៃទី29ឧសភាហើយទើបតែបញ្ចេញជាសាធារណៈដល់ប្រព័ន្ធផ្សព្វផ្សាយនៅថ្ងៃទី28កក្កដាក្រុមអ្នកជំនាញការផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិទាំង4រូបនេះបានសរសេរថាពួកគេមានការបារម្ភចំពោះការថ្កោលទោសជាសាធារណៈនិងការគំរាមចាប់ខ្លួនលោកអំសមត្ថពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលពួកគេថាទំនងជាពាក់ព័ន្ធដោយផ្ទាល់ទៅនឹងការងាររបស់លោកអំសមត្ថនៅក្នុងការការពារសិទ្ធិមនុស្សហើយធ្វើឡើងដើម្បីរារាំងដល់ការអនុវត្តសិទ្ធិរបស់លោកអំសមត្ថនៅក្នុងការបញ្ចេញមតិនិងការពារសិទ្ធិមនុស្សពួកគេថាពួកគេបារម្ភថាការគំរាមកំហែងជាសាធារណៈបែបនេះអាចនឹងបង្កឲ្យមានការភ័យខ្លាចទាក់ទងទៅនឹងសេរីភាពនៃការបញ្ចេញនិងសម្ដែងមតិនិងលំហសម្រាប់អង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយក្នុងការរាយការណ៍ព័ត៌មានជាសាធារណៈនិងធ្វើសកម្មភាពដើម្បីលើកកម្ពស់ឲ្យមានការយល់ដឹងនៅក្នុងអំឡុងពេលមានវិបត្តិជំងឺរាតត្បាតសកល COVID-19 កាលពីថ្ងៃទី30មីនាលោកហ៊ុនសែនបានព្រមានចាប់ខ្លួនលោកអំសមត្ថដោយចោទថាលោកអំសមត្ថបាននិយាយការពារអ្នកផ្សព្វផ្សាយព័ត៌មានមិនពិតអំពីជំងឺ COVID-19 នៅតាមបណ្ដាញសារព័ត៌មានកាលនោះលោកហ៊ុនសែនចោទថាលោកអំសមត្ថបានគាំទ្រឲ្យពលរដ្ឋបញ្ចេញមតិមានចរិតរើសអើងបំផិតបំភ័យនិងលើកទឹកចិត្តឲ្យមានការលក់អសុទ្ធឬឧបករណ៍បរិក្ខារពេទ្យខ្លាំងៗជាសាធារណៈណានាចង់ថាឲ្យថាតើខ្ញុំពមៀនលោកឯងទុកជាមកខ្ញុំនិយាយលោកឃុំសង្ហាតនៃអង្គការលីកាដូលីកាដូលោកឯងត្រូវតែប្រុងប្រយ័ត្នចំពោះសម្ដីនៅក្នុងកលៈទេសៈនេះបើទោះបីជាច្បាប់ដាក់ប្រទេសក្នុងគ្រាមានអាសន្នមិនតន់ចូលជាធរមានក៏ខ្ញុំអាចចាប់លោកឯងបានដែរចាប់លោកឯងបានព្រោះលោកឯងគាំទ្រដំណើរការខុសច្បាប់ចាត់ទុកជាផ្នែកមួយនៃការរួមគំនិតដើម្បីនឹងធ្វើអំពើខុសច្បាប់នៅក្នុងប្រទេសកម្ពុជាការគាំទ្រឲ្យមានការបញ្ចេញមតិដោយមានចរិតរើសអើងដោយមានការបំភ័យដោយមានការលើកទឹកចិត្តឲ្យមានការផ្សព្វផ្សាយលក់អសត់ឬឧបករណ៍ខ្លះខ្លះខ្ញុំសូមពមៀនជាសាធារណៈជុំវិញបញ្ហានេះក្រុមអ្នកជំនាញការផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិទាំង4រូបនោះថាការគំរាមកំហែងមកលើលោកអំសមានេះអាចចូលរួមចំណែកបង្កើតឲ្យមាននៅបរិយាកាសនៃការរឹតបន្តឹងសេរីភាពខ្លួនឯងមិនហ៊ាននិយាយការពិតនៅក្នុងចំណោមក្រុមអ្នកការពារសិទ្ធិមនុស្សដោយសារតែពួកគេខ្លាចទស្សនៈរបស់ពួកគេត្រូវគេយកទៅបកស្រាយខុសហើយត្រូវប្រឈមទៅនឹងបណ្ដឹងប្រមទ័នដោយសារតែរងការចាត់ប្រកាន់ថាពួកគេផ្សព្វផ្សាយព័ត៌មានមិនពិតក្រុមអ្នកជំនាញការផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិទាំងនេះទាមទារឲ្យតំណាងកម្ពុជាប្រចាំអង្គការសហប្រជាជាតិនៅទីក្រុងសេណែវប្រទេសស្វីសផ្ដល់នូវការបកស្រាយចំពោះការព្រមាននិងការគំរាមកំហែងរបស់រដ្ឋាភិបាលមកលើករណីលោកអំសមាននេះពួកគេក៏បានទាមទារឲ្យតំណាងកម្ពុជាបញ្ជាក់អំពីវិធានការនានាដែលអាជ្ញាធររដ្ឋាភិបាលបានធ្វើដើម្បីធានាថាលោកអំសមាននិងក្រុមអ្នកការពារសិទ្ធិមនុស្សដទៃទៀតនៅកម្ពុជាអាចបំពេញការងាររបស់ពួកគេបានដោយសន្តិវិធីប្រកបដោយសុវត្ថិភាពនិងក្នុងបរិយាកាសមួយដែលគ្មានការភ័យខ្លាចឬទទួលរងនឹងការបំផិតបំភ័យនិងការយាយីតាមគ្រប់រូបភាពនៅថ្ងៃទី14កក្កដាតំណាងកម្ពុជាប្រចាំនៅអង្គការសហប្រជាជាតិនៅទីក្រុងសេណែវប្រទេសស្វីសបានឆ្លើយតបទៅនឹងលិខិតរបស់ក្រុមអ្នកជំនាញការផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិទាំងនោះជាលាយលក្ខណ៍អក្សរថាកម្ពុជាតែងតែធ្វើការសហការនិងមានទំនាក់ទំនងជិតដិតជាមួយអង្គការសង្គមស៊ីវិលនៅក្នុងគោលដៅការពារនិងគោរពសិទ្ធិមនុស្សលិខិតរបស់តំណាងកម្ពុជាដដែលថាមន្ត្រីសង្គមស៊ីវិលណាក៏ដោយដែលបំពេញការងាររបស់ពួកគេស្របតាមច្បាប់រួមទាំងលោកអំសមត្ថផងត្រូវបានផ្ដល់ឲ្យនៅការការពារប្រឆាំងនឹងការបំផិតបំភ័យណាមួយអញ្ញាធរស្នើឲ្យមន្ត្រីសង្គមស៊ីវិលទាំងនោះដាក់ពាក្យបណ្ដឹងអំពីការបំផិតបំភ័យទាំងនោះទៅកាន់អញ្ញាធរដើម្បីចាត់វិធានការសមស្រប
គិតត្រឹមម៉ោងផ្សាយនេះអាស៊ីស្រីនៅមិនទាន់អាចតាក់ទងលោកអមសមត្ថដើម្បីសុំព័ត៌មានចុងក្រោយជុំវិញករណីគំរាមកំហែងនិងការបំផិតបំភ័យមកលើរូបលោកនៃរយៈពេលចុងក្រោយនេះហើយថាតើអាជ្ញាធរកម្ពុជាពិតជាបានផ្ដល់នូវការការពារដល់សកម្មភាពរបស់លោកដែរឬយ៉ាងណានោះបាននៅឡើយទេលោកអមសមត្ថបម្រើការងារជាអ្នកការពារសិទ្ធិមនុស្សឲ្យអង្គការលីកាដូអស់រយៈពេលជាង20ឆ្នាំមកហើយកាលពីឆ្នាំ2016លោកធ្លាប់ត្រូវសន្តិសុខខណ្ឌដូនពេញវានឹងអាយកុំបណ្ដាលឲ្យរងរបួសមុខមួយចំហៀងក្នុងពេលដែលលោកកំពុងឃ្លាំមើលការដើរក្បួនតវ៉ារបស់សកម្មជនដីធ្លីនៅក្នុងក្រុងភ្នំពេញក្រៅពីនោះលោកក៏ធ្លាប់ត្រូវបានអង្គភាពអ្នកណែនាំពាក្យរដ្ឋាភិបាលរបស់លោកផៃសិផានក៏ហៅទៅសាកសួរករណីចេញផ្សាយរបាយការណ៍ស្ដីពីការបាត់បង់ដីធ្លីនិងការរំលោភបំពាននៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុបច្ចុប្បន្នរបាយការណ៍ចុងក្រោយរបស់អង្គការលីកាដូរួមជាមួយនឹងអង្គការសង្គមស៊ីវិល3ផ្សេងទៀតអំពីការជាប់ជំពាក់បំណុលមីក្រូហិរញ្ញវត្ថុវ៉ាន់កូរបស់កម្មករកម្មការិនីនៅក្នុងវិស័យកាត់ដេរក៏កំពុងទទួលរងនឹងការគំរាមប្តឹងផ្ដោតជាបន្តបន្ទាប់នឹងការស្នើឲ្យកែតម្រូវពីសំណាក់សមាគមមីក្រូហិរញ្ញវត្ថុកម្ពុជានិងសមាគមធនាគារនៅកម្ពុជាក៏ប៉ុន្តែសំណើនេះត្រូវអង្គការលីកាដូនិងអង្គការសង្គមស៊ីវិលទាំង3នោះបដិសេធខ្ញុំបានមានរិទ្ធអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចលនានេះជាទីមេត្រីអាជ្ញាធរក្រុងភ្នំពេញបានបញ្ជាឲ្យស្ត្រីម្នាក់ចេញវីដេអូសុំទោសជាសាធារណៈករណីសមត្ថកិច្ចចោទនាងថាបានបង្ហោះព័ត៌មានចោទប្រកាន់ទៅលើសមត្ថកិច្ចដោយគ្មានការពិតតាមបណ្ដាញសង្គមកាលពីថ្ងៃទី26ខែកក្កដាកន្លងទៅម្ចាស់កញ្ញានី TikTok ឈ្មោះ Online Care 899បានបង្ហោះវីដេអូឃ្លីបដែលសមត្ថកិច្ចនគរបាលប្រឆាំងបទល្មើសបច្ចេកវិទ្យានៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញចោទថាមានខ្លឹមសារប្រមាថមើលងាយទៅលើសមត្ថកិច្ចវីដេអូឃ្លីបមានរយៈពេល15នាទីត្រូវបានគេចែកចាយតាមបណ្ដាញសង្គមមានខ្លឹមសារថារូបនាងបានឃើញប៉ូលីសខ្លះបានយកគ្រឿងញៀនទៅដាក់នៅក្នុងហោប៉ៅប្រជាពលរដ្ឋសក់ខ្មែរឥឡូវធ្វើស៊ីសាហាវម៉េះខ្ញុំអត់ចង់និយាយទេប៉ុន្តែខ្ញុំទើសភ្នែកពេកខ្ញុំបើកឡានកាត់ហ្នឹងណាខ្ញុំនិយាយមែនខ្ញុំឃើញប៉ូលីសមួយចំនួនណាមួយចំនួនឯណាគាត់ដាក់គ្រឿងញៀនក្នុងកប៉ៅប្រជាជនពីថ្ងៃក្រោយមកគឺនៅថ្ងៃទី28ខែកក្កដាម្សិលមិញសមត្ថកិច្ចបានកោះហៅម្ចាស់គណនី TikTok រូបនោះឲ្យទៅសារភាពទទួលកំហុសនឹងចេញវីដេអូសុំទោសសមត្ថកិច្ចជាសាធារណៈនៅនាយកដ្ឋាននគរបាលរាជធានីភ្នំពេញផែនការងារសន្តិសុខចលនានានជាទីមេត្រីងាកមកព័ត៌មានពីបញ្ហាព្រំដែនកម្ពុជាវៀតណាមវិញម្ដងគណៈបកសង្គ្រោះជាតិផ្ញើលិខិតចំហទៅលោកហ៊ុនសែនកាលពីថ្ងៃទី28ខែកក្កដាស្នើឲ្យលោកហ៊ុនសែនបង្ហាញភាពក្លាហានហ៊ានប្តឹងករណីកងទ័ពវៀតណាមបោះតង់ជិត300កន្លែងនៅតាមបណ្ដោយព្រំដែនទៅសហគមន៍អន្តរជាតិនិងតុលាការអន្តរជាតិនានាព្រមទាំងជំរុញទៅលោកហ៊ុនសែនឲ្យទាមទារកោះត្រល់ចង្កោមកោះក្រចកសេះនិងដែនសមុទ្រខ្មែរផ្សេងទៀតពីវៀតណាមប៉ុន្តែអ្នកនាំពាក្យបកកណ្ដាលអំណាចថាលិខិតនេះគ្រាន់តែជាចិត្ត